បងប្អូនបាទខ្ញុំបាទពូនំកងមកទៅនេះសបោផ្លែដល់ហើយនេះបងប្អូនឃើញផ្លែអីទេបងប្អូននេះបងប្អូនប្រកាសជាស្គាល់ហើយផ្លែត្រលប់តែត្រលប់បាទគៀងបងប្អូនហើយសបោមើលទេបាទនេះដោះនៅកន្លែងអឺកន្លែងគេមកដើរលេងបងប្អូននេះមើលផ្លែគ្រប់ផ្លែហ្មងខៀវខៀវបន្លំស្លឹកនេះផ្លែផ្លែមែនតើណាសបោមើលបងប្អូននេះអញ្ចឹងមកថានៅ Florida ដាំអីក៏ដាំបានដែរបងប្អូនគឺគ្រប់មុខហ្មងបងប្អូននេះផ្លែតំណងហ្នឹងក្រាប់ឡោនេះចតអានេះចតបងប្អូននេះផ្លែតែស្លឹកវាខ្ញុំមើលទៅដូចស្លឹកអាត្រលប់យើងធម្មតាដែរ ប៉ុន្តែវាចេញពីផ្លែមូមូបងប្អូនអាហ្នឹងអាហ្នឹងហៅត្រឡប់អាកាំងបងប្អូនច្រើនណាឃើញអញ្ចឹងមិនតិចផ្លែបងប្អូននេះវើអីសត្វផ្លែឃើញវាបាំងជាមួយមែកបងមួយមែកនេះ3 4ផ្លែមួយធៀង3ផ្លែ4ផ្លែច្រើនមែនតើមួយមែកនេះបងប្អូនមកមើលមកក្រោមមកដឹងសត្វផ្លែត្រឡប់ Oh my God, yeah សបាយម្យ៉ាងដែរបងប្អូនអានេះដកគេដាំនៅសាធារណៈអូក្រហមអីនេះក្រហមមិនត្រូវថ្ងៃ ដូចខ្លោច យ៉ាវាខ្លោចអូអានេះធំធំហ្នឹងនេះធំហ្នឹងបងប្អូននេះបូមហ្នឹងបងប្អូននេះអញ្ចឹងហើយបងប្អូន OK នៅ Florida ស្អីក៏មានដែរបងប្អូនសម្បូរបែបគ្រប់យ៉ាងបងប្អូននេះធំធំមែនតើបងប្អូននេះចាប់បានចាស់តិចតិចនេះវាផ្លែមុនណានេះវាផ្ដើមចាស់ហើយអូ my God នេះផ្លែត្រលប់បងប្អូនអញ្ចឹងបានថានៅ Florida មានគ្រប់សពបងប្អូនរដូវនេះគឺរដូវត្រលប់តែខ្ញុំអត់ទាន់មានផងនៅខាងខ្ញុំដូចឃើញមានទេតែនៅនេះអឺខ្ញុំមកលេងជិះពីខាងខ្ញុំនៅហ្នឹង2ម៉ោងជាង3ម៉ោងឃើញសម្បូរផ្លែត្រលប់ជ្រុះពេញហ្នឹងបងប្អូនណា ត្រឡប់សាធារណៈនេះគេដាំនៅកន្លែងគេយើងមកដើរលេងកម្សាន្តណាបងប្អូនយ៉ាស្អីក៏មានដែរចាំមើលខ្ញុំនឹងខ្ញុំព្យាយាមដាំអាត្រឡប់របស់យើងមើលមើលដឹងយ៉ាងម៉េចដែរបងប្អូន OK អរគុណច្រើនបងប្អូនខ្ញុំបាទពូនំកងរក Florida ទៅ OK bye bye.